Hello អ្នកទាំងអស់គ្នានឹងថ្ងៃនេះខ្ញុំចង់បង្ហាញពីនំកំងដែលភ្ញៀវគាត់យកអញ្ចឹងណាហើយសម្រាប់នំដែលខ្ញុំធ្វើហ្នឹងគឺភ្ញៀវគាត់យកចន្លោះពេលព្រឹកគឺមុនម៉ោងបាយថ្ងៃត្រង់ពីម៉ោង9ព្រឹកទៅម៉ោង11 12អញ្ចឹងណាហ្នឹងហើយភាគច្រើនគាត់យកពីព្រឹកអញ្ចឹងដោយសារអីដោយសារភ្ញៀវគាត់យកទៅ surprise កូនគាត់នៅសាលារៀនឬក៏ខាងក្រុមហ៊ុនបុគ្គលិកអីគាត់ត្រូវការធ្វើ party birthday ឬក៏ farewell អីចឹងទៅហ្នឹងហើយហើយបើសិនជាអ្នកទាំងអស់គ្នាត្រូវការកម្ម៉ង់នំអីអាចកម្ម៉ង់នៅក្នុង page ទាំងពីរនេះបានអ្នកទាំងអស់គ្នាអាច search ក្នុង Facebook ឬមួយក៏អ្នកទាំងអស់គ្នាអាច chat ទៅតាម Telegram ដែលលេខទូរស័ព្ទខ្ញុំដាក់នៅលើ caption ខាងលើនឹងបានហ្នឹងហើយហើយបើជាទូទៅសម្រាប់នំ cake គឺខ្ញុំមានរាល់ថ្ងៃសម្រាប់នំ cake ក្នុងទូស្រាប់ហើយសម្រាប់នំទាំងអស់ហ្នឹងគឺសុទ្ធតែជានំដុតថ្មីថ្មីរាល់ថ្ងៃហ្មងគឺលោកអត់ឲ្យសល់ឲ្យភ្ញៀវទេនិយាយទៅគឺនំថ្មីឲ្យភ្ញៀវជារៀងរាល់ថ្ងៃរាល់ព្រឹកហ្មងហើយសម្រាប់នំដែលនៅក្នុងទូស្រាប់ហ្នឹងគឺមានចាប់ពីតម្លៃ5ដុល្លារឡើងទៅអញ្ចឹងបើសិនជាគាត់មកហាងផ្ទាល់ឬមួយក៏គាត់ chat តាម page អីអ្នកទាំងអស់គ្នាក៏អាចទិញនំប្រភេទនំក្នុងទូស្រាប់ក៏បានដែរគឺធានាជូនហ្មងនំថ្មីរាល់ថ្ងៃហើយបើសិនជាអ្នកទាំងអស់គ្នាចង់កម្ម៉ង់គឺអាចកម្ម៉ង់បានដូចគ្នាគឺសម្រាប់ប្រភេទនំកម្ម៉ង់ហ្នឹងគឺខ្ញុំមានចាប់ពីតម្លៃ5ដុល្លារឡើងទៅហ្នឹងហើយតែសម្រាប់តម្លៃ5ដុល្លារហ្នឹងគឺវាតម្លៃវាទៅអាស្រ័យទៅតាមម៉ូដជាក់ស្ដែងដែរដែលភ្ញៀវគាត់កម្ម៉ង់អញ្ចឹងណានិយាយទៅគឺខ្ញុំមានម៉ូដតម្លៃចាប់ពី5ដុល្លារហ្នឹងហើយហើយបើសិនសម្រាប់ការ delivery វិញខាងខ្ញុំក៏មានដែរគឺសម្រាប់ delivery គឺខ្ញុំគិតទៅតាមទីតាំងគឺចិត្តឆ្ងាយដែរប៉ុន្តែអត់ឆាយពីភ្ញៀវច្រើនទេនិយាយទៅគឺខាងខ្ញុំ delivery ជូនភ្ញៀវគឺ delivery ប្រយ័ត្ននំឲ្យភ្ញៀវមែនតែនហ្មងគឺបើសិនជាមានករណីដឹកទៅដល់ទីតាំងគាត់ខូចខាតអីអានឹងខាងខ្ញុំធ្វើថ្មីជូនគាត់ភ្លាមហើយបើសិនជាគាត់ចង់បានម៉ូដណាដែលប្លែកប្លែកអីចឹងណាអ្នកទាំងអស់គ្នាអាច check មើលម៉ូដនៅក្នុង page រស្មីតារា Bakery បានហ្នឹងហើយហើយសម្រាប់មួយវិញទៀតគឺនំទាំងអស់ហ្នឹងគឺជាប្រភេទនំដែលយើងធ្វើថ្មីថ្មីហ្មងទៅពេលដែលភ្ញៀវគាត់កម្ម៉ង់បានយើងធ្វើអញ្ចឹងវារៀងរសជាតិរៀងជាតិដែរនិយាយទៅអ្នកអ្នកលក់នេះរៀងអត់សូវចេះនិយាយបានទេ ហើយបើជាទូទៅពេលច្រើននំតែភ្ញៀវកម្ម៉ង់មុនពេលដែលខ្ញុំដឹកយកទៅឲ្យភ្ញៀវអញ្ចឹងណាខ្ញុំចាត់ខ្ញុំតែងតែសរសេរឈ្មោះសរសេរអីឲ្យហើយហើយខ្ញុំថតជូនភ្ញៀវឲ្យគាត់ឆែកមើលសិនគីឡូយើងអឺថតឲ្យគាត់មើលហើយយើងអាចខ្វះខាតចំណុចណាមួយយើងអាចកែឬក៏ថែមថយឲ្យភ្ញៀវឲ្យបាននំភ្ញៀវគាត់ទទួលបាននំស្អាតដូចចិត្តគាត់បានដូចគ្នានិយាយទៅគឺសេវាកម្មគឺអត់ឲ្យភ្ញៀវខកអំណងហ្មងតែគ្រាន់ថាអឺបើសិនជាអ្នកទាំងអស់គ្នាត្រូវការកម្ម៉ង់នំអីគឺក្នុងតម្លៃធូរធូរទេគឺតម្លៃអត់ថ្លៃទេនិយាយទៅគឺទាំងទំហំនំទាំងរសជាតិទាំងអីគឺខ្ញុំធានាជូនហ្មងនិយាយទៅអ្នកដែលជាមួយនៅខាងហាងនំរស្មីតារាគឺដឹងហើយថាហាងនំរស្មីតារាមានរសជាតិយ៉ាងដូចម្ដេចហើយសេវាកម្មល្អប៉ុណ្ណានិយាយទៅអត់ហ៊ានអួតខ្លួនឯងទេទុកឲ្យបងបងមួយមួយគាត់ដែលបានឃើញវីដេអូហ្នឹងគាត់អាច comment នៅក្នុងវីដេអូខ្ញុំបានហើយបើសិនជាមានចំណុចខ្វះខាតអីក៏អាច comment បានដូចគ្នាខាងខ្ញុំរីករាយនឹងទទួលយកអឺពាក្យកែតម្រូវដើម្បីស្ថាបនាហាងដូចគ្នាOK ឥឡូវនំរបស់ខ្ញុំហើយហើយបើសិនជាអ្នកទាំងអស់គ្នាចង់កម្ម៉ង់នំអីគឺអាចកម្ម៉ង់ទៅតាម page Facebook ក៏បានឬមួយក៏អាចមកតាម Telegram ក៏បានឬមួយក៏អាចមកហាងផ្ទាល់ក៏បានដែរហើយអ្នកទាំងអស់គ្នាជួយមើលមើលថានំរបស់ខ្ញុំធ្វើហ្នឹងខ្ជិលខ្ជិលប៉ុណ្ណាដែរហើយកុំភ្លេចជួយ share ជួយឲ្យបេះដូងនិងជួយ copy link ឲ្យបានច្រើនៗផងអរគុណជម្រាបលា។